ការប្រកួតកីឡា태꽽도ពានរង្វាន់ឯកអគ្គរដ្ឋទូតកូរ៉េឆ្នាំ2021 721 Korean Ambassador Cup 태꽽도 Competition ដែលរៀបចំដោយកាមេរ៉ាសហព័ន្ធ태꽽도 WTT បានដំណើរការប្រកួតហើយដោយមានកីឡាករកីឡាករនីចូលរួមសរុប175អ្នកមកពី16រដ្ឋនីតិខណ្ឌចូលរួមលោកច្រឹងសុធាអគ្គលេខាធិការសហព័ន្ធកីឡា태꽽도 WTT បានបញ្ជាក់ថា ការប្រកួតនេះធ្វើឡើងតាមរយៈប្រព័ន្ធអនឡាញចាប់ពីថ្ងៃទី28ខែសីហារហូតដល់ថ្ងៃទី3ខែកញ្ញាខាងមុខដោយសហព័ន្ធបានរៀបចំការប្រកួត12វិញ្ញាសាក្នុងនោះមានវិញ្ញាសាសម្ដែងមេគុណ10វិញ្ញាសានិងវិញ្ញាសាប្រយុទ្ធបច្ចេកទេស2វិញ្ញាសាជាមួយការប្រកួតតាមអនឡាញលើកដំបូងនេះគណៈកម្មការរៀបចំការប្រកួតបានតម្រូវឲ្យកីឡាករកីឡាករនីចូលរួមទាំងអស់ត្រូវប្រកាន់ភ្ជាប់នៅវិធីសាស្ត្រសុខាភិបាលជំនាញ ពិសេសវិធានការ៣ការពារនិង៣គុំដើម្បីជរួមទប់ស្កាត់នឹងការពីការរីរដាល់នៃជំងឺ Covid-19 ក្នុងសហគមន៍អគ្គលេខាធិការសហព័ន្ធដដាលបានសម្ដែងការអគុណចំពោះក្រុមបង្កទីឡាកោកិលការនីនិងគណៈកម្មការរៀបចំការប្រគួតដែលបានយកចិត្តទុកដាក់អំពីសុវត្ថិភាពសុខភាពនិងគុណភាពដើម្បីធ្វើការប្រគួត ឈានដល់ការទទួលជោគជ័យក្នុងការប្រកួតពានរង្វាន់ឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េឆ្នាំ2021ហើយសហព័ន្ធនឹងព្យាយាមចម្រាញ់យកកីឡាករកីឡាការណីឲ្យបានច្បរនៅក្នុងផែនការមេរបស់សហព័ន្ធដើម្បីចំពោះទៅរកការប្រកួតអន្តរជាតិនានាពិសេសត្រៀមសម្រាប់ការប្រកួត SEA Games ឆ្នាំ2023នៅកម្ពុជា